đường lối đi hiền tụi nó không phụ huynh rồi làm việc gì hết chứ là tổ mất trong sầu rồi đã nên mà tôi là đã cùng hàng tỷ
Come on!
ជាពិសេសការវិភាគបាទខ្លឹមខ្លីខ្លឹមត្រឹមត្រូវត្រង់ពីវិស័យបណ្ដាគុណខ្មែរកុំភ្លេចចុច Subscribe ចុចសញ្ញាកណ្ដឹងចុចជាវនោះបងប្អូននឹងបានទទួលវីដេអូថ្មីៗពីខ្ញុំភ្លាមតែម្ដងដូច្នេះសូមអរគុណកំហុសឆ្គងយ៉ាងណាសូមអធិស្ឋានហើយក៏កុំភ្លេចចូល comment ថាបើសិនចង់បានជួបកីឡាកររូបណាចង់បានឲ្យខ្ញុំវិភាគពីកីឡាកររូបណាចូល comment នៅក្នុងវីដេអូចោះហើយយើងនឹងស្រាវជ្រាវហើយនឹងលើកយកមកវិភាគជូនបងប្អូននៅពេលនេះសូមអរគុណមែនតើយើងជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ